ណាញោម HVR អោះតោះហ្មងញោមប៉ុន្តែអាម៉េចដុសខាត់ដុសខាត់3ខែក្រោយឬតែបាក់3ហើយថ្មិញស៊ូតាថៃគ្រាន់តែធ្លាក់ទៅលើផ្ទះ3ជាន់សោះបាក់ថ្មិញដែរណារឿងហ្នឹងសិតតែរឿងមិនទៀងអាហ្នឹងវាឲ្យឃើញការពិតអញ្ចឹងឲ្យអាត្មាទៅថាម៉េចបើព្រះអ្នកថាអញ្ចឹងហើយទេសនាហ្នឹងមិនមែនទេសឲ្យញោមខ្លាចទេឲ្យឃើញពីការពិតក្នុងជីវិតភ្ញាក់រលឹកទាំងអស់គ្នាណែនៅរស់នឹងមកថាលេងខ្លួនបានញោមឯងលេងមកអស់ទៅប៉ុន្តែកុំឲ្យភ្លេចធម៌តុបតែងខ្លួនបានគ្រឿងអលង្ការប្រើប្រាស់សម្លៀកបំពាក់មានចេះតែប្រើមានចេះតែសបាយទៅក្នុងជីវិតណែញោមណាប៉ុន្តែកុំឲ្យភ្លេចធម៌ដោយអាត្មាអញ្ចឹងស្អាតបោះអាត្មាប៉ុណ្ណឹងណែមិនភ្លេចធម៌ទេណែញោមហើយបើស្អាតប៉ុណ្ណឹងមិនភ្លេចធម៌ទេបើមិនភ្លេចដាច់ខាតបើបើភ្លេចទេមិនកើតអីយាយណោះបើអញ្ចឹងបានតែទេសនាពីមួយកន្លែងទៅមួយកន្លែងតែងតែប្រាប់ញាតិញោមថាធ្វើបុណ្យស្រឡាញ់គ្នាតន់នៅរស់កាលណាបើយើងស្លាប់ហួសយ៉ាងម៉េចស្រឡាញ់គ្នាលែងកើតឲ្យការអាណិតគ្នាលែងកើតឲ្យការមេត្តាគ្នាលែងកើតទាំងអស់ប្តីប្រពន្ធស្រឡាញ់គ្នានឹងតន់នៅរស់ហើយយើងទាំងអស់គ្នាស្មោះត្រង់នឹងគ្នាតន់នៅរស់ហើយដល់ដល់ពេលងាប់ធ្វើឯងយំប្រកាច់ប្រកិនយំរើឈួតស្អីបើនៅរស់មិនស្រឡាញ់គ្នាផងនេះអាត្មាតែងទេសត្រង់អញ្ចឹងមកញោមបើតែងទេសត្រង់អញ្ចឹងមកឲ្យស្ដាប់ឲ្យបានយល់ហើយញាតញោមពិចារណាអ្នកខ្លះនៅរស់នឹងទេមិនសូវជាឲ្យតម្លៃស្រឡាញ់គ្នាអីយ៉ាងណាម៉ែឪនឹងកូននឹងម៉ែឪបរិស័ទនឹងលោកនឹងអាចារ្យនឹងព្រះនឹងអាចារ្យនឹងកំលែងដល់ព្រះញោមតែមកលោកគ្នាឯងណាអត់សូវស្រឡាញ់គ្នាដោយមេត្តាដល់ទៅពេលមរណាចូលមកដល់ស្លាប់បាត់ធ្វើឯងយំតស្រែកតស្រាក់ចុះយើងដឹងឲ្យតើស្ដាប់ធម៌រាល់ថ្ងៃនេះញាតញោមទាំងអស់នេះដឹងថាកើតមកវិជ្ជសំភាយការស្លាប់មកជាមួយចុះហេតុអីចាំបាច់ខ្លាចស្លាប់ទេបើខ្លាចស្លាប់គូណាតែប្រឹងធ្វើល្អឲ្យច្រើនតើអីយាយណានឹងបើខ្លាចស្លាប់ប្រឹងធ្វើល្អឲ្យច្រើនទៅប្រឹងស្ដាប់ធម៌ឲ្យច្រើនទៅប្រឹងចម្រើនចិត្តអប់រំចិត្តឲ្យច្រើនទៅដើរដេកឈើអង្គុយនឹងអញ្ញឹមរហូតទៅមានធម៌អញ្ញឹមរហូតទៅនឹងដើរគាត់អញ្ញឹមឃើញគូគាត់អញ្ញឹមឃើញឡានគាត់អញ្ញឹមឃើញតាស៊ីក្លូគាត់អញ្ញឹមខ្ញុំឯងដើរអញ្ញឹមឲ្យបាន24ម៉ោងទៀតបើមិនគេចាប់ទៅស្រោចទឹកវត្តណាបាត់ឥឡូវអាហ្នឹងដោយសារយល់ធម៌ពេកខ្ញុំដល់ពេលយល់ពេកចឹងដើរអញ្ញឹមឃើញលោកណាគាត់អញ្ញឹមនេះអាហ្នឹងគេថាយើងមិនសូវហើយបើយល់ល្មមបានណាជ័យកុំយល់ខ្លាំងពេកបើយល់ធម៌ខ្លាំងពេកក្រែងលោវិឆៅធម៌ចេះតិចច្រើនមិនសំខាន់ទេយាយញាតញោមសំខាន់ត្រង់ការបដិបត្តិព្រោះវុទ្ធិធម៌នាំឲ្យចម្រើនវាមាន4ទី1យើងសែបគប់សប្បុរសស្ដាប់ពាក្យសប្បុរសយកពាក្យសប្បុរសដាក់ក្នុងផ្លូវចិត្តហើយអនុវត្តពាក្យសប្បុរសមានតែប៉ុណ្្នឹងបើញោមធ្វើបានប៉ុណ្្នឹងអត់ទៅកាន់ទុគតិទេណាហើយបើធ្វើមិនបានសោះអានឹងដេកតភ័យឲ្យញោមដេកតភ័យទៅកំណើតជាសត្វញោមហើយមកផែនដីយើងហ្នឹងមនុស្សតិចណាតិចមែនតើនៅមកផែនដីយើងហ្នឹង
បើយើងគិតទៅពីកំណើតសត្វមូសវាច្រើនជាងមនុស្សលើផែនដីយើងទៅទៀតចុះឯណានៅកងានឯណានៅទាឯណានៅជ្រូកឯណានៅសេះឯណានៅលាឯណានៅលំៀងនៅលំមាសខ្លារខិនខ្លាដំបងនៅគ្រាន់តែសម្មោចមកប្រទេសខ្មែរវាច្រើនជាងមនុស្សនៅអាមេរិកផងយ៉ាយយាយយាយហ្នឹងអញ្ចឹងបានថារៀនស្ដាប់ហើយភ្ញាក់រលឹកអញ្ចឹងតើតេនមរណងដាច់ខ្យល់ប៉ັດទៅចប់ហើយដូចតកើបាក់ខ្នងអញ្ចឹងយេដូចស្ដាយណាស់វៃដីមកកន្លែងនេះគេឲ្យជាង100,000ឯងមិនទាន់លុះស្រាប់ដាច់ខ្យល់អេងាប់បាត់ពេលហ្នឹងទៅទៅណាញោមទៅណាមិនតកើជាចលាននៅដីហ្នឹងអត់ជួយយើងអីបានទេអារឿងមានបានហ្នឹងវាជាបុណ្យរបស់យើងឲ្យយើងបានមកសោយសុខក្នុងរឿងបុណ្យហ្នឹងណែបានយើងមកកើតនៅកន្លែងមានលុយចាយកន្លែងមានឡានជីកន្លែងដែលមានសេចក្តីសុខតែស្លាប់ទៅវិញណាប្រពន្ធដេកអោបនឹងទ្រូងយកទៅមិនបានផងឆ្អឹងនៅនឹងខ្លួនយើងយកទៅមិនបានផងញោមអាញរំពឹងអីអូចាំការកូនមីកពៅហើយចាំទៅវត្តហើយគិតតែខ្លួនឯងមិនស្លាប់អានឹងញោមឯងអ្នកថាតើម៉ាច់ចុកគឺសេចក្តីស្លាប់វាអត់បានមកប្រាប់តើអើយាយហើយចាំការចៅអស់ទៅចាំទៅវត្តវាដែលទេមកប្រាប់ញោមឯងណាញោមរាជនឹងដែលទេមកប្រាប់ញោមថាយាយឯងនៅដល់អាយុ120បានស្លាប់លោកគ្រូហៅសុខុននឹងដល់180នោះលោកគ្រូមានដែលទេមកដែរដែលគេទេមកដែរលោកគ្រូអត់ទេណានឹងឯងល្អណាស់ទេមកដែរអាត្មាទេនិយាយលេងអញ្ចឹងបាទអាត្មាចង់ចម្រើនពរឲ្យញាតិញោមនឹងភ្ញាក់រលឹកត្រង់នឹងឲ្យញោមអូចាំការចៅអស់ចាំការកូនអស់អានឹងយើងអ្នកថាទៅបានគេថាព្រះអង្គសម្ដែងថានៅរស់កុំប្រមាទរៀនធ្វើបុណ្យពីក្មេងទៅដល់ទៅពេលចាស់ទៅយ៉ាងម៉េចអ្នកខ្លះមកជីវិតធ្វើតបាបឯងដល់ទៅពេលភ្ញាក់រលឹកចង់ធ្វើបុណ្យធ្វើបាន2ឆ្នាំងាប់បាត់អាបុននឹងវាឲ្យផលមកកើតនឹងកូនគេអ្នកមានញោមមកនិយាយពីមាសនិយាយពីពេជ្រនិយាយពីថាឡានគេនិយាយពីថាខ្សែដៃគេនិយាយពីថាលុយគេនិយាយពីថានាឡិកាគេនិយាយពីថាចិញ្ចៀនគេញោមមកសាច់ចង្រៃអីអានឹងកើតបានដល់10ឆ្នាំងាប់បាត់ញោមមើលឈួតហ្មងដោយសារអីបើបុនវាធ្វើបានដល់2ឆ្នាំអានោះធ្វើបាបឡើង50ឆ្នាំញោមគិតមើលទូទាត់គ្នាទៅបាបតាមទាន់ផ្ដាច់ខ្យល់ប៉ិតងាប់10ឆ្នាំហើយម៉ែឪដែរទៅពីស្ដាយកូនហើយស្អាតម្លេះកូនឯងអាយុខ្លីម្លេះប្រឹងធ្វើបន់ទៅដល់ដល់ពេលអស់បន់ពជាតិនឹងទៅកាត10ឆ្នាំនេះបានធ្វើបន់អីអស់បន់កើតជាតិក្រោយទៅសុំទានតម្រងឲ្យសមមុខអប់ណាស់មែនតើអាទិសមិនស្ដាប់នឹងយើស្ដាប់បានទេអាត្មាទេចឹងអីកុំច្រឡំធ្វើមិនមត់មិនមត់នឹងមិនមែនដំឡូងមូលទេណាដំឡូងឆៅទៅញោមចឹងបានថាឲ្យយល់ញោមយល់ពីជីវិតចឹងបានបានណាយល់ពីជីវិតចឹងបានបានហើយញោមឯងទៅមិនពឹងអាម៉េចកូនចៅទៅមិនពឹងអាម៉េចមួយឆ្នាំនឹងវាជូនយើងបានតែ2 3ដងប៉ុណ្ណឹងទេហ្នឹងបើកូនខ្លះចិត្តធေါ်អាខ្លះមិនចិត្តធေါ်វាមិនដែលតែនឹកឃើញផងគេផឹកស៊ីគេសប្បាយគេនឹកឃើញតែគ្នាគេទេពាក្យខ្មែរយើងលោកថាឯតើតាខានឃើញមុខម៉ែវាមានទទាស់អីកុំឲ្យទៅបាត់មុខអីកុំឲ្យទៅបាត់មុខស្រីឬអើអង្ការកុំឲ្យទៅបាត់មុខប្តីអាត្មាថែមស្រីទេញោមឬអើអង្ការខានឃើញមុខអើគ្មានបញ្ហា
កុំឲ្យតែបាត់ភាកត្រាម៉ែមិទូចចេះដែរនៅឃើញម៉ែឪអង្កលនឹងនៅរស់ផងគេចំហិតចំហើមគេមិនសូវគិតចុះតន្រំនឹងស្លាប់ទៅនោះហេតុម៉េចញោមឯងស្មានតែបោះឆ្នោតស្លាប់ទៅនោះកើតទៅជាប្រែតឈ្មោះថាបរៈតតូទាំងអស់កុំសង្ឃឹមមកបើកើតទៅជាសម្ោចជាសង្អាណាណាធ្វើបុណ្យតេកណានៅប្រទៀនឧទិសទៅដល់ហើយបើកើតទៅជាគូជាក្បីគូស៊ីស្មៅគេអត់ទិសបាយទៅគេមានអាណាទិសស្មៅទៅឲ្យចេះនិយាយចឹងទេសនាមិនសូវស្ដាប់ទេញោមមែនតើមានអាណាទិសខារបាវនឹងទៅឲ្យអាត្មាផឹកឆ្អែតតែអាត្មានឹងតើមិនដាល់ឆ្អែតគូនោះឯណាអូយល់ផងមែនមែននឹងធរហ្នឹងអត់មានបល័យទេសម្រាយទេស្ដាប់ទៅញោមមិនខុសទេយើចឹងបានថាទេយូរទៅកាន់តែយូរទៅហើយយាយតានឹងកុំភ្លេចអាត្មាទេចឹងឲ្យចាំដេកចាំទាំងអស់គ្នាញោមគ្មានពីណាជួយខ្លួនឯងក្រៅពីខ្លួនឯងទេយើងធ្វើបុណ្យផ្លូវថ្នល់ថ្ងៃនេះដើម្បីឲ្យសេចក្តីសុខដល់អ្នកដតីកាលណាបើផ្លូវថ្នល់នឹងចាក់ស្មើអ្នកដតីគេធ្វើដំណើរយុបប្រលប់ទៅគេបានសុខប្រពួនគេឆ្លងទលេបើថាផ្លូវនឹងវាស្រួលគ្នាមិនអលាក់ទៅដល់ពេទ្យធូញោមហើយចុះបើផ្លូវនឹងវាមិនស្រួលវាបបាយ៉ាងម៉េចអលាក់រុះកូនក្តាលផ្លូវបាត់ហើយតើមិនស្រួលមិនស្រួលម៉ែងាប់ក្តាលផ្លូវអត់អំពើហើយចំណាញ់អ្នកណាបើស្លាប់ហើយលោកទេសនឹងអាចារ្យនឹងចំណាញ់វត្តនឹងអញ្ចឹងបានជាដេចគុណលេខសុគនិតនឹងលោកមានបញ្ញាណាស់ធ្វើត្បិតតែរូបសម្ផស្សមិនជាបាលប៉ុន្តែអូថ្ងៃនេះដល់តែបានមីក្រូប៉ុណ្ណេះហើយលះអស់មកញោមមានមុខញោមអាត្មាពីកំឡោះទេលះអស់ម្ដងបាញ់ឲ្យស្ពឹកមុខហ្មងរូបសម្បត្តិលោកអញ្ចឹងប៉ុន្មានប៉ុន្តែលោកមានបញ្ញាញោមមើលចេះធ្វើបុណ្យដឹកនាំយាយតាអញ្ចឹងនឹកឃើញថាយកប្រលូកញោមមកម៉ែគេម៉ែអាត្មាបងគេបងអាត្មាមីងគេមីងអាត្មាប្អូនគេប្អូនអាត្មាយកប្រលប់ដើរទៅបើផ្លូវនឹងស្រួលទៅលោកសង់បិណ្ឌបាតអីចឹងទៅមានសេចក្តីសុខហ្នឹងញោមដោយលោកគ្រូធំលើកឡើងមិញចឹងព្រោះណាឲ្យសេចក្តីសុខដល់អ្នកដតីឈ្មោះថាឲ្យសេចក្តីសុខមកខ្លួនឯងវិញដែរមែនទេញោមណាឲ្យរបស់ល្អទៅអ្នកដតីបានរបស់ល្អមកខ្លួនវិញមកខ្លួនឯងវិញដែរហើយចូលបើញោមឲ្យមុខកញ្ញើមកអាត្មាចឹងមិនហើយញោមឯងបានដែរបានមុខដូចខ្នោតទុំនឹងជាតិក្រោយណាណាឡើងក្រើមទាំងអស់ប៉ុន្តែមានលុយមានអីចាយចឹងដែរបើអើគេកើតមកគេស្អាតព្រាបឯងនេះមុខប្រអិនមកចំហៀងព្រះព្រំមកចំហៀងមនុស្សមកចំហៀងញោមអត់អំពើណាគេកើតមកគេចមោះស្រួយស្អាតដោយលោកសុខផែនព្រាបឯងកើតមកមុខស្អាតបបេមាត់ក្ហមប៉ុន្តែចមោះដោយជ្រូកជាប់តែមកហើយតើចមោះມັນស្អាតហើយញោមឯងកុំសង្ឃឹមមកតែដឹងបានថ្លៃនោះកុំប្រកបគេបានថ្លៃនោះខាតហើយបាទឥឡូវនេះវាបាន10000ដុល្លារញោមឯងបាន15000ទេគេថាកូនអ្នកអន់ចមោះហើយបាទអាត្មាវិញມັນយកទេញោមយកទៅអាប្រពន្ធចមោះខោចនិយាយឲ្យចំចំនឹងហ្មងបើណាអញ្ចឹងបើមានបុណ្យកើតមកប្រកបទៅញោមថានឹងបានជួបអ្នកមានបុណ្យដូចគ្នាឥឡូវញាតិញោមទាំងអស់គ្នានឹងចង់ស្អាតដែរអត់ជាតិក្រោយនឹងបើដឹងថាស្លាប់ថាមានជាតិក្រោយហើយប្រកាសថានឹងចង់ស្អាតទៅជាតិក្រោយមិនចឹងទេញោម
អីចឹងរៀនអាញឹមរៀនអាញើមស្ដាប់ធម៌លោកទេនឹងម្នាក់ម្នាក់នឹងកុំមុខកញ្ចប់ដូចជាពាក់ឆ្នោតគេវាឆ្នាំណាមកនេះរៀនអាញឹមអាញើមចឹងទៅដើរទៅវិញដេកគាត់អាញឹមដើរគាត់អាញឹមចូលផ្ទប់ទឹកគាត់អាញឹមយងអាយនេះម៉ែអញទាំងមិនមកស្ដាប់ធម៌លោកលេងសំនៀងធ្វើបុណ្យដូចមិនសូវមិនសូវមិនទេស្អែកទៅដាក់ឡានទៅវត្តទៀតចាក់ទឹកមកប៉ោតពីមើលគេអាញឹមរហូតទៅហើយហូបបាយគាត់អាញឹមយេអាញឹមរហូតលោកទេឲ្យអាញឹមនោះបើមានឯណាដើរតែអាញឹមក្បីក្បួយក្បីក្បួយទាំងហ្នឹងហើយចៅខ្លាចមកផ្ទះធ្វើជីវិតឲ្យសប្បាយប៉ុន្តែឲ្យមើលវ័យផងវ័យណាគេຕົកតែងខ្លួនបែបណាបើហ្នឹងអវ័យដូចញាតិញោមចឹងធ្វើខ្លួនប៉ុណ្ណឹងស្អាតទេញោមណាឥឡូវវ័យប្រហែលញោមសាប់តលេងខោកបោយមើលឲ្យដូចញោមហ្នឹងឯងមើលសាប់តលេងខោកបោយអាវបញ្ចេញផ្សិតហើយសាប់បសក់ក្រហមសាក់អញ្ចើមហើយបបោមាត់ឡើងក្រហមដើរចិត្តអាត្មាលបកជ្រិលឥឡូវហ្នឹងបើប៉ុណ្្នឹងស្អាតទេញោមពីលឺតែលោកថាធ្វើខ្លួនឲ្យសបាយតុបតែងខ្លួនឲ្យសបាយតែបើលេងមកអស់ដៃហ្មងដាក់ខោកបោយត្រឹមផ្លូវឯណាដើរឆើតឆើតញោមឯងលែងឃ្លានបាយហ្មងមានអាត្មាជូបបើមួនមួនអាត្មាទៅទេគាត់នឹងចេញទៅរូងមកមកមួននិគុណទៅទេគ្រាន់តែឃើញផ្លេចធរហ្មងញោមស្អាតពេកញោមឯងទេវតាហែកមួយមើលមួយថ្ងៃ3ដងតែប្តីគាត់មកសັບប្រាប់អាត្មាថាចៅដេកដែរលក់ទេឈឺណាស់ទៅពេទ្យគាត់ចង់ស្អាតញោមឯងកាលពីក្រនោះរាលុយតុបតែងខ្លួនមិនបានវានៅក្មេងដល់ទៅពេលចាស់រៀបស្លាប់ហើយនឹងត្រូវប៉ាន់ដីញោមបានជិត30ម៉ឺនញោមឯងមើលអញ្ចឹងទៅផ្សារហ្មងក៏មកឲ្យសិតតែថ្លៃថ្លៃហ្មងសាក់អញ្ចឹងសាក់អីឲ្យអស់ហ្នឹងនិយាយពីតាតានោះបាក់ចិត្តមួយថ្ងៃមួយថ្ងៃយាយនឹងមិនដឹងអាចារ្យណាទេមកខ្លះអញ្ចឹងញាតិញោមត្រូវសប្បាយក្នុងជីវិតតាមកលៈទេសៈអញ្ចឹងយើងឲ្យសេចក្តីសុខដល់អ្នកតន្ត្រីនេះគឺថាតាមរយៈការភ្លើបការធ្វើផ្លូវខ្នល់ឯជាដើមហ្នឹងប៉ុន្តែញាតិញោមត្រូវគិតចេះចាស់បុរាណពីដើមញោមបើថាគាត់ដើរតាមផ្លូវថ្មអីចឹងទៅឃើញដុំថ្មឃើញមេឃអាស័យឃើញបលាអាស័យដែលវាទូដែលវាទេមករើផ្លូវដូចញោមធ្វើដំណើរតាមផ្លូវចឹងគាត់តែងតែឈប់ឬអាបលាឬដុំថ្មឬដុំដីនឹងចេញព្រោះនឹកឃើញថាយកបលុកអើយកូនគេកូនអញមកបើកម៉ូតូបើកឡានមកដើរមកចំពោះបាដុំថ្មដុំដីនឹងដួលណែបើមានតែបញ្ញាប៉ុណ្ណឹងបានបន់ទាំងយប់ទាំងថ្ងៃញោមដីនៅមុខផ្ទះកឡុកនៅមុខផ្ទះយើងមានគំនិតចេះយកដីទៅចាក់បរៀបដើម្បីឲ្យសេចក្តីសុខដល់កូនចៅឲ្យសេចក្តីសុខដល់អ្នកដទៃអានឹងបានបន់ទាំងយប់ទាំងថ្ងៃបានបន់នោះណាញោមធ្វើផ្លូវថ្នល់ធ្វើស្ពានធ្វើសាលាឆទានកើតជាតិណាណាទៅមានន័យថាបានខ្ពង់ខ្ពស់ថ្កុំថ្កើងបានកើតទៅជាទេវតាប្អិនប្រព្រំដោយសាររឿងហ្នឹងឯតើឲ្យសេចក្តីសុខដល់អ្នកដទៃហ្នឹងណាមែនញញុំនឹងហើយអាចបាត់បាននឹងហើយនឹងម្នាក់ម្នាក់ថ្ងៃនឹងយើងបានចូលបន់ទាំងអស់គ្នាមែនទេនឹងចូលបន់ទេចូលឲ្យច្រើនច្រើនទៅបើមិនមែនតែចូលតិចបានបន់តិចចូលច្រើនបានច្រើនទៅប៉ុន្តែចូលតិចវាងាយហើយ
ពោះនិយាយចេះកុំនិយាយថាចូលតិចបានប៉ុនតិចចូលច្រើនបានច្រើនវាមិនមែនទេចូលប្រមាណវាបានប៉ុនទៅតាមចេតនាប៉ុន្តែចូលតិចវាងាយហើយវាជពាក់គេអានេះដូចនៅក្នុងប្រូក្រាមហ្នឹងអាម៉េចមើលដាក់អីខ្លះនៅនេះពោះសងគេនឹងផងហើយមកទៀតញោមសងថ្លៃជាងនឹងផងហើយមកទៀតបនការប្រាក់សាមគ្គីនេះសងថ្លៃសំណងធ្វើផ្លូវថ្នល់ហើយអាម៉េចទៀតច្រើនណាស់មកដាក់មិនអស់ទេពោះហើយណាយនៃនោះនេះនោះហើយញាតញោមប៉ុណ្្នឹងដល់បានប្រមាណទេលោកអើយពោះអញ្ចឹងបានថាកុំឲ្យវែងឆ្ងាយពេកទេសនានឹងមិនវែងឆ្ងាយទេមើលមើលមកញាតញោមណាអញ្ចឹងអាត្មាសរុបសេចក្តីនៃពធមកថាធ្វើបន់វាមានធ្វើផ្លូវថ្នល់និងផងហើយមួយទៀតកសាងផ្លូវជីវិតនិងផងកសាងផ្លូវពធនិងផងកសាងផ្លូវទៅព្រះនិព្វាននិងផងណែកសាងផ្លូវថ្នល់នឹងមិនប្របាកទេប្របាកជាងគេកសាងផ្លូវជីវិតដើរទៅរកកន្លែងស្លាប់ត្រូវប្រយ័ត្នញាតញោមមកប្រយ័ត្នឲ្យមែនតើណាត្រង់ហ្នឹងកុំគិតថាយេអញនៅអាញឹមស្រស់ដដែលយីងាប់ទាំងស្រស់ហ្នឹងមានអីទៅញាតញោមព្រោះអញ្ញឹមអញ្ចឹងដឹងអាម៉េចដាច់ស្អីងាប់ទាំងអញ្ញឹមនេះញោមមានគេងាប់អញ្ញឹមហ្នឹងញាតញោមអាត្មាទៅទេដេកទៅខ្លាចទៅហ្មងញាតញោមបើងាប់ទាំងអញ្ញឹមបើអញ្ញឹមចឹងញោមលើអាត្មាចឹងត្រដាច់ខ្យល់ហ្នឹងអាហ្នឹងអញ្ញឹមទៅទាំងអញ្ញឹមចឹងហ្មងញាតញោមបើបានអញ្ចឹងក៏ល្អដែរប៉ុន្តែថាយើងធ្វើទៀនយើងធ្វើបន់យើងចម្រើនចិត្តចម្រើនកុសលហ្នឹងមានន័យថាជួយខ្លួនឯងហ្នឹងតើញាតញោមណាហ្នឹងឥឡូវនៅមួយអង្គទៀតកុំឲ្យវែងឆ្ងាយបើហើយនៅខែ5ឯហ្នឹងអាត្មាចែកសភុចែកសភុ10000ក្បាលបើព្រោះចូលរៀនអនុបណ្ឌិតឆ្នាំទី1នេះអ្នកឃើញថាតាំងពីបួសមកវា17 18ឆ្នាំថ្មីហ្នឹងហើយពួកបួសមកអាត្មាបួសតាំងពីអាយុ11ឆ្នាំបើអញ្ចឹងនៅកំឡោះសុទ្ធសាធញាតិញោមហើយនេះទេអញ្ចឹងចង់ភ័យទេញោមអ្នកឃើញថាចង់សរសេរសភុហ្នឹងឲ្យបានមួយក្បាលទុកសម្រាប់ជាកំណប់ទ្រពលោកគ្រូណាហ្នឹងហើយមួនលោកគ្រូមួនអីហ្នឹងទេរណាស់ណាដំណងលោកគ្រូហ្នឹងហើយបើទេរណាស់ណាដំណងហើយ10000ក្បាលញាតិញោមហើយច្រើនណាស់ហើយមួយក្បាល10000រៀលទេសភុហ្នឹងរែញាតិញោមណាមិនទាន់បានចូលបានអត់ខឹងទេញាតិញោមបងណែចង់ចូលទេចូល10000ក្បាលញាតិញោមក៏បានចូល100ក្បាលក៏បាន10ក្បាលក៏បានចង់ចូល50ក្បាលក៏បានតាមចិត្តទៅបើអត់សោះក៏យកដែរ